លោកអ្នកញ៉ាលីយ៉ុងផាត់ដឹកនាំប្រតិភូសមាគមអកញ៉ាកម្ពុជាចូលរួមក្នុងពិធីបើកការដ្ឋានសាងសង់ព្រែកជីកហ្វូណូដេជោសេវាកម្មជួលរថយន្តគ្រប់ប្រភេទទាំងប្រទេសកម្ពុជាថៃនិងវៀតណាមសេវាកម្មទូកទំនើបលបឿនលឿនទៅកាន់កោះរុងសន្លឹបនិងកោះស្ដេចនាប្រតិថ្ងៃច័ន្ទទី5ខែសីហាឆ្នាំ2024លោកអ្នកញ៉ាលីយ៉ុងផាត់ប្រធានសមាគមអកញ៉ាកម្ពុជាបានដឹកនាំប្រតិភូសមាគមអកញ៉ាកម្ពុជាចូលរួមក្នុងពិធីបើកការដ្ឋានសាងសង់ព្រែកជីកហ្វូណូដេជោក្រមអធិបតីភាពដ៏ខ្ពង់ខ្ពស់សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងលោកជំទាវបណ្ឌិតពេជ្រចន្ទមុនីហ៊ុនម៉ាណែតសូមជម្រាបថាគម្រោងព្រែកជីកហ្វូណូដេជោមានប្រវែង180គីឡូម៉ែត្រទទឹងខាងលើ100ម៉ែត្រទទឹងខាងក្រោម80ម៉ែត្រនិងជម្រៅ 5.4 ម៉ែត្រគម្រោងនេះសាងសង់ឡើងក្នុងគោលដៅលើកកម្ពស់សកម្មភាពដឹកជញ្ជូនទំនិញកសិផលនិងភ្ញៀវទេសចរគ្រប់គ្រងទឹកចំនួននិងគ្រោះរាំងស្ងួតរួមទាំងពង្រឹងឯករាជ្យភាពអធិបតេយ្យភាពនិងប្រតិបត្តិភាពនៃការដឹកជញ្ជូនតាមផ្លូវទឹករបស់កម្ពុជាផ្ទាល់